អាយ៉ាដាមៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញប្រកាសតែងតាំងអភិបាលរងស្រុកនិងការិយាល័យជំនាញចំណុះរដ្ឋបាលស្រុកបាកាននេះព្រឹកថ្ងៃទី26ខែមករាឆ្នាំ2019នៅសាលាស្រុកដោយបានការចូលរួមពីអភិបាលរងខេត្តថ្នាក់ដឹកនាំបណ្ដាមន្ត្រីអាជ្ញាធរស្រុកឃុំលោកគ្រូអ្នកគ្រូនិងមន្ត្រីសាលាស្រុកជាច្រើនរូបទៀតយោងតាមប្រកាសលេខ8006ប្រកចុះថ្ងៃទី31ខែធ្នូឆ្នាំ2018របស់ក្រសួងមហាផ្ទៃត្រូវបានតែងតាំងលោកស៊ឹមសុខាជាអភិបាលរងនៃគណៈអភិបាលស្រុកបាកានជាមួយគ្នានោះដែររដ្ឋបាលសាលាខេត្តបានចេញដីកាសម្រាប់តែងតាំងលោកស្រីឃីវវិញ្ញាប្រធានការិយាល័យផែនការនិងគមត្រឃុំលោកជាសាវីប្រធានការិយាល័យរាយនឹងធម្មពលលោកឃីវពឹសដាប្រធានការិយាល័យឧស្សាហកម្មនិងសិប្បកម្មនិងមន្ត្រីការិយាល័យអប់រំយុវជននិងកីឡាស្រុកនាយកនាយករងទាំង3កម្រិតចំនួន30នាក់លោកស៊ឹមសុខាបានសម្ដែងនូវការដឹងគុណចំពោះថ្នាក់ដឹកនាំគ្រប់ថ្នាក់ដែលមានទំនុកចិត្តទទួលបាននៅមុខតំណែងជាអភិបាលរងនៃគណៈអភិបាលស្រុកបាកានដើម្បីចូលរួមបម្រើប្រទេសជាតិនិងប្រជាពលរដ្ឋលោកបានបដិញ្ញាថាគោរពដោយភក្តីភាពចំពោះជាតិសាសនាព្រះមហាក្សត្ររាជរដ្ឋាភិបាលដោយឈរលើគោលការណ៍ច្បាប់ប្រកាន់ខ្ជាប់ខ្ជួននូវសីលធម៌សេចក្តីថ្លៃថ្នូរមានសច្ចធម៌គុណធម៌សាមគ្គីភាពនិងរួមសុខរួមទុក្ខជាមួយនឹងមន្ត្រីរាជការអាជ្ញាធរមូលដ្ឋានកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋជាមួយគ្នានោះដែរខិតខំយកអស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីចំណេះដឹងបទពិសោធន៍រួមគ្នាអភិវឌ្ឍស្រុកកាន់តែរីកចម្រើនស្របទៅតាមគោលនយោបាយយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី6នៃរដ្ឋសភាមានប្រសាសន៍ក្នុងឱកាសនោះឯកឧត្តមមៅធនិនបានផ្ដាំផ្ញើបន្ថែមដល់លោកស៊ឹមសុខាក៏ដូចមន្ត្រីរាជការការិយាល័យជំនាញទើបតែចេញដីកាប្រកាសតែងតាំងនាពេលនេះត្រូវយកចិត្តទុកដាក់អនុវត្តទូនីតិភារកិច្ចទាំងការងារគ្រប់គ្រងដឹកនាំនិងប្រើប្រាស់ទូនីតិរបស់ខ្លួនប្រកបដោយគុណធម៌មកដោយបុណ្យទៅដោយបុណ្យមានព្រំវិហារធម៌ទាំង4ចំពោះមន្ត្រីក្រោមអាវាតដោយមហាគ្រួសារតែមួយនិងក្រោមដំបូលតែមួយចំពោះលោកគ្រូអ្នកគ្រូក៏ត្រូវខិតខំប្រឹងប្រែងនិងយកចិត្តទុកដាក់ក្នុងការបង្រៀនព្រោះថាគឺជាពុំផលិតធនធានមនុស្សជាឪពុកម្ដាយទី2ក្នុងការអប់រំបណ្ដុះបណ្ដាលជាងចម្លាក់ចងអុលដៃទឹបនិងជាថ្នាលបណ្ដុះគ្រាប់ពូជហេតុនេះត្រូវធ្វើយ៉ាងណាឲ្យធនធានមនុស្សជាពិសេសយុវជនជាទំពាំងស្នងឫស្សីនិងជាអ្នកបន្តវេនក្រេបជញ្ជក់បាននៅចំណេះធ្វើនិងមានបំណិនជីវិតគ្រប់គ្រាន់សម្រាប់អភិវឌ្ឍសង្គមជាតិរបស់យើងក្នុងនាមរដ្ឋបាលខេត្តសូមឲ្យមន្ត្រីនិងលោកគ្រូអ្នកគ្រូជានាយកនាយករងដែលបានប្រកាសជាផ្លូវការរួចមកហើយនោះក៏បីខិតខំប្រឹងប្រែងឲ្យអស់សមត្ថភាពក្នុងការបំពេញទូនីតិភារកិច្ចបង្កើននៅចំណងសាមគ្គីភាពផ្ទៃក្នុងល្អមានមនសិការស្មោះត្រង់យកយល់អធិស្ឋានទៅវិញទៅមកដែលទាំងអស់នេះគឺជាកិត្តិយសនិងភាពថ្លៃថ្នូររបស់មន្ត្រីរាជការនិងលោកគ្រូអ្នកគ្រូទាំងអស់និងទទួលបាននូវការសាទរពីសំណាក់ប្រជាពលរដ្ឋនិងមេដាបេដាអាណាព្យាបាលសិស្សជាជាមិនខាន។